ឡូវយើងមកដល់ផ្សារទូពងហើយតោះគេនាំគ្នាមើលតាតូបណាដែលយើងចង់ទិញយើងចូលទិញអស់គ្នាOK អូខ្ញុំឃើញតូបហើយមានលក់សម្ភារៈច្រើនបាទសួស្តី សុខសប្បាយ បាទសុខសប្បាយអូអានេះយើងដាក់ទឹកញ៉ាំហ៎ ចាចាដាក់ទឹកញ៉ាំកែវអាស័យរបស់ខ្មែរយើង2ដុល្លារ អាហ្នឹងមួយប៉ុន្មានដែរ 3ដុល្លារ 3ដុល្លារចានេះអានេះយើងដាក់ទឹកក្តៅហើយកាហ្វេហ៎ ចាដាក់តែដាក់ទឹកក្តៅទឹកត្រជាក់កម្ដៅត្រជាក់ក្តៅបាន6ម៉ោង អូលយ ចាអូប្រាន ផលិតផលខ្មែរ របស់ខ្មែរយើងអានេះយើងបានអឺដាក់អឺទឹកញ៉ាំភ្លាមភ្លាម ដាក់បានវិយាដែរ បាន អានេះមានជនអ្នកខ្មែរកខស្អាតស្អីស្អី ចា ឃើញយក3នេះ OK ត្រូវការអីទៀតទេ នេះនេះនេះទៀតខ្ញុំត្រូវការនេះ2ទៀតហើយអានេះ2ទៀត ទុំជាតិ ទំជាតិចុះតូបលេខប៉ុន្មានដែរបង តូប349 349ចុះជីទី ចំណតឡានណា 2ចុះនេះមានមានរូបអីផ្សេងទៀតទេ អឺមានពាក្យច្រើនតែអត់ដៃអត់ដៃនេះម៉ូតចេះម៉ូតមានដៃហ្នឹងដូចជា អេហ្នឹងដូរទាំងបានដែរ ដូរបានផង នេះហាក់នេះមកនេះស្អាត តែតាមានដៃនិងអត់ដៃផ្សេងគ្នាម៉ូតផ្សេងគ្នាអញ្ចឹង ចង់បានដូចរូបអប្សរា អប្សរាចាំឲ្យ នេះចង់បាននេះមួយនេះលក់មួយប៉ុន្មានដែរ 5ដុល្លារ 5ដុល្លារចុះបើមានសុំ បើមានទាំងសុំវា ពីសុំចុះនេះនេះ ចាតែធំជាងហ្នឹងណា អូធំជាងហ្នឹង ធំជាងហ្នឹង អូ 12ដុល្លារ ទាំងអស់ហ្នឹងហ្មងហ៎ ទាំងអស់លក់មើលឆ្នាំទៀត OK អស់27ដុល្លារ Aralarında konuştular. Tabii, tabii. Sizinle çok güzel. អនុស្សាវរីយ៍ទិញផ្ញើត្រូវហើយមកសារទូតពូមកឡៃតូបគាត់ហ្នឹងគឺមានតម្លៃសមរម្យបំផុត តម្លៃសមរម្យ អត់ចេះកាត់ថ្លៃទេ ចា OK ត្រឹមត្រូវ អរគុណ អរគុណច្រើន នៅសល់រូបមួយទៀត ទៀត អរគុណបងអរគុណបង bye អូខ្ញុំសុំសួរមួយ ចា កន្លែងហ្នឹងគេមានលក់អឹងលក់អង្កាំចេះហ៎ អូមានមានខ្ញុំស្គាល់កន្លែងគាត់ អញ្ចឹងនាំខ្ញុំទៅតិច កន្លែងគាត់លក់ឈើល្អល្អ អូបាទ សាកសួរកន្លែងគាត់បាទ បាទបាទ លីននំមួយមកបរោ អរគុណបងអរគុណ ចេះចេះ អរគុណចាដាក់ទៅវាក៏អូបហ៎ ហ្នឹងហើយយើងដុតវានៅក្នុងហ្នឹងដាក់ទៅ ឈើខ្មៅ នៅបើពាក់កុំឲ្យប៉ះទឹកអលងស្អាតណាស់បងចា Facebook page និង YouTube TikTok ញ៉ា ចា លោកមាន TikTok ទៀតណា មាន ប្រម៉ូទប្រម៉ូទតាម TikTok តាម Telegram ចា អឺអានេះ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 អារ៉េមើលនេះមួយ អាហ្នឹងឈើខ្មៅ ឈើខ្មៅ មាន អានេះ ដាក់យកមានឡាយនេះក៏បាន អូ ចានេះមានមានពណ៌ អូអានេះយកពីរនេះពីរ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  ពីររើសរើសពណ៌ ពីរហ្នឹង នៅទិសហើយពណ៌ប្រមាណពីរហ្នឹង ស្របទាំងអស់អស់ហ្មង ពេលនេះ18 10 18 18 ហើយនឹងអានេះ1 6ដុល្លារ 1ដុល្លារ ពីរវាត្រូវ12ដុល្លារ 12ដុល្លារ ក្រហមហើយមានទឹកប៊ិច អូ បើសម្រាប់ចាស់គេអីគាត់ចូលចិត្តពណ៌ទឹកប៊ិចកន្លង ចុះបងលក់នៅនេះប៉ុន្មានឆ្នាំហើយ ហើយជាង7 8 7ឆ្នាំណាហើយតូបលេខប៉ុន្មានដែរបង តប4 13 4 13 13អូជំនាញពីរតូប តប អូអញ្ចឹងបើសិនជាចង់ទិញវត្ថុបុរាណឬអនុស្សាវរីយ៍អាចមកទិញនៅតូបគាត់បានតម្លៃសមរម្យអាចទទួលយកបានអរគុណ ចាអរគុណបងចាំច្រកថងទៀតបង បាទ ច្រកថងទៀតអរគុណ អរគុណ អរគុណបង